ទិញទៅកសាយកូនមួយសិនទៅម៉ាទិញទៅកសានេះកសាទៅអូនទិញហ៎ហើយកូនមកទៅផ្ទះមួយម៉ែអត់ទេម៉ាទិញទៅកសាយកូនមួយណាហេអាយទិញដៃកូនទៅណាទិញទៅកសាកូនទៅវិថីក៏គ្មានលុយផងបានស្អីទិញកូនកណាយស្លែងតុក្កតាមួយណែកូនយូរអត់នេះពូអ្នកលោកតុក្កតានេះមួយម៉ានតុក្កតាហ្នឹងមួយតែ10000ទេពូពួកឯងទិញឲ្យកូនមួយស្អាតទេណាណាឯងទិញនេះឲ្យកូនមួយនេះចុះគ្មានលុយផងបានលុយមកពីណាទិញឲ្យឯងអាទិញអាហ្នឹងឲ្យកូនមួយទៅពូកាទិញអានេះមួយទេហាអីទិញតែមួយបានហើយពូក៏គ្មានលុយមកពីណាទុកគេវិញអត់ទេអានឹងស្អាតបានមិនចង់បានឃើញអត់ឯងសម្រាប់ឲ្យថាកុំអត់ទិញឲ្យលើតែទិញឲ្យឡងឲ្យទៀតទិញមួយទៀតអត់អ្នកលោកអាម៉ូតូនេះតម្លៃមួយម៉ានអូអាហ្នឹងមួយតែ 15000 ទេតែកូនលេងមួយទៅស្អាតណាអើយ៉ាប់ឲ្យចាប់ថាឲ្យតែមកដឹងកាទៀហ្មងមកមកមកទៅទៀងកូនណៃបងអូអីតុក្កតាថ្ងៃនេះបងជួយស្ម័គ្រតាអូមកជួយតុក្កតាជួយតុក្កតាអីអាតុក្កតាមួយម៉ានអាអូនអាអូនឯងទិញតុក្កតាយកទៅលេងឯងខ្លួនឯងមែនអាអូនហើយអូនអូនឯងទិញតុក្កតានេះនេះតុក្កតានេះស្អាតណាស់អីមិនមែនទេចេះតែលុកលុកឯងចង់បានលុយឯងទេខ្លួនឯងទិញតុក្កតានេះទៅទូចសមនឹងរូបរាងឯងហ្មងមករៀងដូចគ្នាហើយមុខក៏ដូចគ្នាមើលមុខឯងឡងស្រួចដូចគ្នាហ្មងទិញតុក្កតានេះអូនណាទិញរ៉ៃសេឡូឯងនិយាយច្រោណាអញមកញ៉ែមើលងាយខ្ញុំថាញោមកែមែនណ៎ណ៎ណ៎អាកូនណាកូនឯងកំបុកប្រាស់កន្លែងអីលក់អាកូនឯងស្លាញ់មួយណាទិញមួយនឹងទៅទិញតុក្កតានេះតុក្កតានេះមួយម៉ានអីអូយតុក្កតានឹងតែ 100000 នឹងអូនឯងមានលុយទិញអត់ទីអាកូនតែកូនឯងទិញតុក្កតាព្រោះអីធំមកម៉េចមើលអីនេះញ៉ែមកងាយខ្ញុំម្ដែលអីឯងដល់ថ្ងៃនេះថ្ងៃគេអត់អូយអីដឹងតាកូនថ្ងៃនេះថ្ងៃបុណ្យគ្រីស្មាស់គេទិញកដោទិញតុក្កតាជូនសង្សារនឹងណាលុយអីនេះជូនគេញ៉ែដល់ដាក់ទីណែអីអ្នកមិនអូនណងអីកូនយកបញ្ញាទៅជួសុំតាហូយូននេះណាត់អាយមកចាំណោណងហើយថាជួងកដោឥឡូវថយសោះយូននោះយូនចាអូលាស្អាតទេមិនស្អាតទេថើមកតាមិនដឹងចិត្តហើយចង់បានគេប្រាប់បងមើលខ្ញុំចង់បានទូរស័ព្ទទូរស័ព្ទម៉ែគេទូរស័ព្ទតែមិនចេញខ្មៃប្រាប់បងចាំបងទិញឲ្យទូរស័ព្ទដាក់4000ណាយោនេះសិននេះចាំឆ្នាំក្រោយពេលបងសំលៃបានចាំបោះទីណោណាយោសិនខ្ញុំមិនយោអូយម៉ាអាបកាច់ណាមកគប់ផៃតោកាយើងអត់មួយទេផងណែអូនថ្ងៃបុណ្យណាពេលស្មាក់បងជួលនរឯងហើយមិនជួលគឺបកាដល់កែនឹងតែថ្មីមកអេបកាច់នេះបកាច់នេះពេកអេឈប់ឈប់អាកែគប់តោកានឹងមកត្រង់បាយើងលកាប់មកវិញនេះតុក្កតានេះយើទិញជូនសង្សារយើងហើយសង្សារយើអត់យូរហើយក្បត់ចោលមិនតុក្កតានេះសង្សារយើគប់ចឹងក្បាលឡាញមែនហ្នឹងហើយគប់ទៅក្បាលយើងឲ្យតុក្កតាឯងហ្នឹងមកយើងមកហ៊ីមិនចង់បានតុក្កតាយើងតុក្កតាយើទិញអស់100000បើចង់បានណាឲ្យលុយយើង100000មកអូយើងអត់ទៅអត់លុយផងយើងទៅទិញអាមកទឹកវិញអូនណាបងឯងចាំនៅហ្នឹងឯងបងទៅទិញអាតុក្កតាគុំជាងហ្នឹងទៀតបងទៅទិញអាប៉ុណ្ណឹងឯងចាំនៅហ្នឹងឯងណាតុក្កតាតុក្កតាតុក្កតាឡៃឡងឡៃឡងតុក្កតាស្អាតស្អាតថ្ងៃបុណ្យគ្រីស្មាស់ទិញតុក្កតាដល់ជូនសង្សារទិញកដោជូនសង្សារអ្នកណាមិនទិញទេជូនសង្សារប្រយ័ត្នសង្សារសំបាយតុក្កតាស្អាតស្អាតតុក្កតាស្អាតស្អាតតាតុក្កតាតុក្កតាស្អាតស្អាតចាំខ្ញុំជុំអូនទិញតុក្កតាអត់ខ្ញុំទិញឯងខ្ញុំទិញអូយអត់ឯងទិញតុក្កតាយូរខ្វាយគេអូនខ្ញុំទិញយូរជូនសង្សារហ្នឹងអីអូត្រូវម៉េចមក
នេះអូនអាយទិញតុក្កតានេះធំមិនស្អាតណាទិញឲ្យសង្សារអូនអាយញ៉ាំសង្សារអាយដល់ទៅពេញចិត្តស្លាប់តើហ្មងអីអីតុក្កតាណាមកខ្ញុំអត់ហាដោយតាអូនដោយតាតាអូនណាអូនអាយញ៉ាំកុំទិញតុក្កតាទូអញ្ចឹងប្រយ័ត្នសង្សារអាយញ៉ាំងូគេសុំបាយនេះនេះនេះអូនអូនអាយទិញតុក្កតាធំជាបាត់សង្សារអាយញ៉ាំពេញចិត្តអត់ទិញតាមលុយណាអូតុក្កតាហ្នឹងអត់ថ្លៃអូនតុក្កតាហ្នឹងមួយតែ 10,000 ហ្នឹងអីលោកថ្លៃម៉េចលោកកោហ្មងមួយតែ 3,000 ហ្នឹងបើអីអូនឯងតែធំនេះអូនឯងតែញតែអីលុយអត់ទៅអ្នកអូនបាត់ហើយនេះអូនតែតែនអូឆ្កែហើយហើយទីតុក្កតាឆ្កែទៀតអើយព្រោះតុក្កតាហ្នឹងវាស្អាតហើយមកដូចបងពេលបងទិញឲ្យអូនឯងទៅអូនឯងយូរមើលនឹកដល់បងហើយអើកុំរិះលុយមកម៉ាមកជាបាយគ្នាបាយបាយយកមុខម៉ែអញអញយកទុកតានេះទៅទៀងតែមិនតែថ្ងៃហ្នឹងបងគ្រីស្មាហើយឯងមិនសង្សារទិញកដោឲ្យអត់អត់ផងហើយឯងមិនរួចសង្សារមួយទៅនឹងរួចធ្វើស្អីខ្លាចឈឺចាក់ឈឺចិត្តអូយយើងឈឺចាក់ឈឺចិត្តស្អីទេអញទៅទីទៀតហ្នឹងដឹងហើយយើងដឹងតាមានសង្សារសុបាយណាអាពេលត្រូវគ្នាហ្នឹងណាសុបាយឯងចាំមើលតាឈ្លោះគ្នាដល់តែទឹកភ្នែកជួយក្បាលជង្គង់ឲ្យឯងតុក្កតាស្អាតស្អាតណាទិញតុក្កតាហេតុក្កតាឡើងឡើងអូទិញតុក្កតាហេតុក្កតាមួយម៉ានអូនណាយរើសមើអូនណាយស្លាញ់តុក្កតាមួយណាមើអូនស្អាតណាអូនេះអានេះស្អាតណាអូនស្អាតហើយណាមួយម៉ានអីតុក្កតាហ្នឹងមកតែ5,000ឯងអូននេះអីនេះអកូនអីអូយដូចធ្វើប្រុសស្អីទេទិញតុក្កតាហាឡើងជូនសង្សារតុក្កតាអញ្ចឹងតុក្កតា 15,000 បើយើងជិះសង្សារវិញតែជូនយើងអញ្ចឹងយើងសុបាយ3ថ្ងៃមិនតន់ទេយើងសុបាយហីចាញ់អាល្អិតនោះផងអាល្អិតនោះទិញតុក្កតាលោកប៉ុនណែណាជូនសង្សារចុះឯងឆ្នាំហ្នឹងបានកដោអីអត់ចុះចាំតអត់តាតាអើយអូនេះតែនតែនតែនមកតែញ៉ាំតុក្កតាអញ្ចឹងមកតុក្កតាគាត់ខ្មៃនៅខ្ញុំយួយខ្លួនឯងលោកខ្មៃណែតើអូនឯងមិនតន់ចាស់ណាអើយទិញតុក្កតាថ្មីតុក្កតាហ្នឹងខ្ញុំយួយអត់មានលុយផងអត់មានលុយផងផងប្រាំងចង់បានសង្សារដែរអូយអំបានណាអត់តែនេះអត់លុយអត់សង្សារមិនយីបើតើបាយគ្នាមកយើងសន្យាមិនឲ្យឡើងបាយគ្នាបាទហាហើយស្អីមើលមើលតែយើងសំបាយសោះទុនមកភ្លេបផ្លាយយំដែរពេលទៅមុខទៅរំពងឲ្យបានតើកតាប៉ណ្ណឹងហាចង់បានតិចចង់បានចាប់បានដល់100មានលុយណាទីអើយបាយតុក្កតាឡើងអាខំទិញឲ្យហ្នឹងណាអាខ្ញុំមកមើលតុក្កតាហ្នឹងណាអាខ្ញុំមកវិឆ្កាខ្ញុំខំទិញតុក្កតាមកវិឆ្កាឲ្យហ្នឹងណានោះមិនស្លាញ់ខ្ញុំទេអញ្ចឹងខំមកស្លាញ់ខ្ញុំធ្វើអីយើងអត់លុយអត់មានតង្សាទេតែមកយើងអត់លុយអាចពីនេះកាត់ដៃដែរសង្សារសំបីអើយអឺយើងសង្សារសំបីគ្នាតោះយើងទៅជប់លេងតោះយើងបាយសង្សារតាតតាតតាសាសាឡៃឡៃដល់អឺយើងទៅណាអីអើយមើលតុក្កតាវិញខ្ញុំយល់លុយហេលុយតុក្កតាវិញមិនអូនអីអាតេញហេបើអីតេញយូរវិញណាក៏អីអាតេញថោកដែរអា100,000នេះ20,000មិនអីតេញហើយបើ5,000នេះអី3,000មិនអីតេញហើយបាទ3,000នេះវិញ1,500បានអីទិញលើវិញហើយអីអើយទិញតុក្កតាឡានយាយតុក្កតាតំបីខ្ទេចអើយអាចចង់ចាក់អី
អើលីមកអីណែមកដល់យើងទៅជុំលេង